ប្តីសំឡាញ់ណាបាទពួកយើងទុំតែរៀបការថ្មថ្មីហើយផ្ទះរបស់យើងនេះនៅតែពីរនាក់អូនមានអារម្មណ៍ថាស្ងាត់ខ្លាំងណាបងគិតចេះល្អឯងបើសិនជាក្រុមគ្រួសាររបស់យើងមានសមាជិកថ្មីចូលមកឆាប់ឆាប់នេះតែបងគិតមិនដែរល្អល្អខ្លាំងណាស់ញ៉ាំមីដែរបងហ្នឹងនោះសមាជិកថ្មីមកហើយ